រទីមួយមួយទៅនេះរើខ្លាំងរទីមួយមួយទៅដល់ពេញធុងបឹបឯនេះកូនត្រីតូចមួយខាងចូលដែរប៉ឹងក៏ដល់ហ្នឹងធ្លុះបែរហ្នឹងនេះត្រីទី4ហ្នឹងធ្លុះស្កេធ្លុះមិតហ្នឹងនេះទីឡតហ្នឹងហ្នឹងស្វាសួរបងប្អូនរបស់គ្នាសូមស្វាគមន៍កាន់ឆានែលរបស់ខ្ញុំបាទ KH Rural Fisherman Cafe ថ្ងៃនេះទី21ខែមេសាឆ្នាំ2024មកដល់អាងស្ពឹងថ្មទៀតហើយឡោមម៉ោង 7:29 នាទីណាត់ណាត់បងអ៊ីថា20អូ7:30មកដល់តែនេះដល់មុនខ្ញុំនៅចាំហើយសងបងលេងច្រើនហ្នឹងមុននេះពេញកន្លែងលេងអស់ហើយអ៊ីថាគាត់មកលេងឆ្ងាយលេងកន្លែងហើយមកដល់ខ្យល់មុនខ្យល់គាត់ទូកនៅចាំតែទូកអ៊ីតែទូកស្ងាត់គាត់ទៅស្ដាប់គាត់ថាលេងវិញតោះបងលោកបានទូវិញហើយពេលនេះម៉ោង 7:39 បងឡៅដកទូចេញសិនតើបងខ្ញុំចុះមុនហើយបាទតើឆ្ងាយហ្នឹងអីគេតាក់ថាលេងកន្លែងហ្នឹងឯសាដបងនុយជឿងបងថ្ងៃនេះត្រៀមនុយម៉ោច្រើនចិនធូ3ពឿ4ពឿហើយប្លន់តនខ្មែរដល់ទុកសិនទុកមកខាងទុកលេងចេះដោយមកចាំតែឈុតសិនឈុតតែដែលយកទៅឈុតមុនជិះមុនហៅឬអាចជិះមុនមកហៅយឺតពីសងពីខែដាក់ដល់ខែដាក់រៀនសោកដាំថាពីខ្នងនេះទៅខ្នងខ្ញុំចង់ទៅដល់ខាងក្រុមបានគុន USA នេះខ្យល់ទាញផ្លេនទៅដតជាប់តិច
ះទៅស្រឡះនៅកន្លែងមួយសំខាន់មួយខ្ញុំសំឡេងនេះព្រមនេះជឿត្រូវការកន្លែងវាសំឡេងមិនស្ដុកមិនក្រាស់ទីតោគឺផ្ទៃលើគឺវាស្រឡះល្អវាមិនសោកទេកាត់តែដូចជើងមុនទៅបាទចូលក្លោមកក្លោហើយបងអីមកទៅតាមខំ3ដងអូទុយដល់ហើយទុយត្រឡោមុនទឹកត្រីសិនទឹកព្រឹកមកដល់ឡោខំ3 4ដងតែទឹកវត្តចូលម្ដងនេះត្រីសិនមួយសិនអូមុខនេះត្រីខ្លាំងចូលជ្រៅចូលផ្លែទាំងទីត្រីទីមួយមកត្រីទីមួយមកត្រីទីមួយមករកខាងត្រីទីមួយមកចូលដល់ហើយពេញធុងបឹបហើយត្រីទីមួយចូលវិញតាមគេនៅចាំខំកលែងតែត្រីដេញហើយវាត់ខំមកយើងដឹងវានោះយើងពោះច្រើនដល់ហើយលឿនលឿនបើមិនចាស់ទេវាកិច្ចបាត់វាជានោះមានទៀតមកThank you.
ឃើញដែរតែរបស់នេះអត់យកយកខាងហ្នឹងមកជឿខាងនេះទៅនេះត្រឹសមួយតែវត្តបាត់ចូលហើយចង់ក្រោយកូនត្រីតូចមួយខាងចូលដែរប៉ឹងគាត់ដល់មួយត្រីត្រីយោរយោដល់លេងក្នុងស្រះហើយទៅរកលេងក្នុងស្រះលេងស្រះត្រីមួយលេងបាន4ក្បាលហ្នឹងត្រីខាងទៀតតាទៀតមើលឲ្យធំម្ដងមើលម្ដងទៀតមើលម្ដងនេះគឺត្រូវខាងត្រូវខាងគេដល់ដៃធំទី1វាខំខុសវាថាខំមិនខ្លាចទេដកទៅច្រើនដងក្រោយទៀតហើយវាខំទៅគាត់វាស្ទើរស្ទើរខ្លាចហើយវាខ្លាចធ្លាប់ព្រៃធ្លាប់ដាច់មាត់ហ្នឹងអត់ណាស់ឆ្ងាយត្រូវនឹងលេងនេះស្រួងស្រួលអាចដូននេះអាចខំខំត្រូវខ្លួនឯងចូលទៅងាត់ឡើងជុំមុំទំខំមួយនេះទូដាក់មួយស្រស់ក៏វាមិនខំឥឡូវទំខំនៅជឿ USA នេះអូជួសរាយយ៉ាខាងត្រឹសមកត្រឹសវាជិះត្រឹសជាងអាទី1ហ្នឹងខំតូចទេតែបាក់ទៅអាទី1ពីខាងនេះធ្លុះទៅនេះត្រីទី4មកធ្លុះស្កេធ្លុះមាត់ហ្នឹងទីឡតហ្នឹងហ្នឹងទូថាធំជាទី1ហ្នឹងហើយយើងទូជាងតិចហ្នឹងរត់កាប់ស្ពូនទៅទី4
ឹងមកហើយចេះម៉ោង11ហ្នឹងបងលេងម៉ោង2:10ចាំឡើងបាយមានឡើងតាណាទីនៅលើទូនេះតែចាំបាយបងត្រីសិនត្រីទី4បានយកបាយហ្នឹងមកខំច្រើនតែយកបានវត្តយកទៀតបងត្រីខំខំដែរតែមិនមកខំលេងនេះសោះតែវាខំសោះសោះឈឹងចាំមកលេងស្ទុះទៀតមុនលទ្ធផលពេលមុនបាយមកនៅលេងនេះវាខ្យល់មិនសោះក្តៅចាំតោះបងពេលនេះម៉ោង12ហើយហើយលោកដល់ម៉ោងបាយមកមុនបាយលទ្ធផលហ្នឹងបានប៉ុណ្ណាប៉ុណ្ណាដូចជា5 6ក្បាលហើយឬដល់ទឹកផងពេជ្រគឺពិតធំហើយឬមិនពិតធំធំវាអាសំពីតវាចាល់ក្បាលចាល់ខ្លួនវាចិត្តចេះបានត្រឹសត្រឹសពីត្រឹសបាន6ក្បាលដូចជា6ក្បាលចាំមកហូតលទ្ធផលពេលល្ងាចថាលទ្ធផលសរុបមែនទេអានេះក៏លទ្ធផលបឋមនេះពួកបាយសិនឡូរៀបចំទឹកសិនមក12ដាក់ក៏ខ្លាំងខ្យល់វាខ្យល់លេងមួយពូខាងពូពូនេះបងគិតក្វែលប្រឡងនេះនេះក៏គុំហើយឈោនៅទីនេះបែរជាគិតមកបងមកជួននេះឯងហើយដល់ពេលខ្ញុំឈោនឹងនេះគាត់អត់មកគិតក្វែលជុំវិញពីរក្រុមហើយមកក្រុមហ្នឹងខ្ញុំមករៀបចំបាយហ្នឹងនេះប្រឡងហើយឡើងម៉ោង 12:48 នាទីចូលត្រីទី1ក្រោយបាយមកបាយរួចលេងមកតាមខ្សែនេះត្រី1ហើយនេះខាងលិចខាងលិចប្រឡងលេងពីព្រឹកមកខាងប្រឡងពីព្រឹកនោះបងបងនេះបងគាត់ចូលទៅបងតែនោះត្រីផ្អើលហើយមិននៅទេអ្នកកំកលមូលលេចតិចជុំមួយជាងកន្លះបងជុំ7 8ខំទៅតាមខ្ញុំខំលុយវាសេងបងអានេះទៅក្នុងទៅដល់ត្រីសិនឡោះមិញគប់ដូចមានដេញខ្លួនមួយតែច្រាស់ចំគប់ដោយសល់ខំមករត់ដល់ត្រីទុកសិនបងត្រឹមមកចូលមួយមួយចូលមួយនេះក៏ដល់មកចុះដល់ខាងទីបាយរឿងត្រីទី2ខំច្រើនបងដែរទៅវាខំល
លោលោលោវាថាដល់ដល់នួយវាកិច្ចខាងស្មាធំតែមានទូចតែម៉ានទាំង3 4ខាងហ្នឹងអូថាថាល្អតែទី2ក្រោយបាយដល់ម៉ោងហ្នឹងទឹកកាប់នោះនោះខ្ញុំត្រូវទឹកខ្លួនបាត់ទឹកកាប់នោះក្នុងកបូបនោះបានខ្ញុំត្រីទី2ក្រោយបាយដល់ម៉ោងទៅលរិចអស់ហើយUSA អ្នកនួយអេមកនួយហើយចូលមើលមួយមកមកលេង4 5ខែទៀតឡើងតែចាំអត់លទ្ធផលលើគោកហ្នឹងតិចតិចឡើងបងប្អូនតាមមកឡើងហើយឡើងរៀបចំព្រះដល់ទុកទុកឲ្យអ៊ីសដល់ទុកឡើងហើយតាមមកតាឡើងហើយហើយអត់លទ្ធផលលើកូនហ្នឹងដល់ទុកទុកសិននេះកន្លែងកន្លែងនេះបើសិនបើស្ងាត់ស្មាច់ត្រីត្រីច្រើនហ្នឹងតែកន្លែងនេះនេះនេះហ្វូងត្រីច្រើនទាំងហ្វូងហ្វូងវាណាហើយទីព្រឹកកុំកុំតែបងបងអ្នកបងគាត់គាត់នេះគាត់បងមកដល់ប្រឡងគប់ទឹកលោកមកដល់ព្រមឯងនៅលេងតែកន្លែងនេះអត់ទៅឆ្ងាយទៅពេលគាត់លេងផ្អើលដល់ទៅខាងលិចមានណាបាត់ត្រីមួយស្ងប់មកវិញបានបានមួយដែរហ្នឹងមករិទ្ធជា2ឯងកុំមកបោះឡោដល់ទូកទៅសិនអត់លឹកផលលឹកគោកមកឡើងទៅវិញឡើងទៅឡើងទៀតជា7-8ក្បាលច្រើននេះនេះសម្រាប់ហាងបងបងលើដែនអូខេងអរគុណច្រើនបានតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចុងជួបគ្នានៅវីដេអូក្រោយមកហើយជាថ្ងៃអាទិត្យក្រោយអាចនឹងមកទៀតហើយខ្ញុំលេងតនុយជឿនុយសបនិមិត្តនេះស្រស់ថ្ងៃនេះលេងអស់2គ្រាប់អូខេបាយ